ពណ៌ទាំង5តាក់ទាញសំណាងបង្កើនទ្រព្យលុយកាក់កានឡើងទ្វេដងតើអ្នកដឹងទេថាមានពណ៌អ្វីខ្លះដែលអាចតាក់ទាញលុយប្រហែលនេះជារឿងថ្មីសម្រាប់អ្នកប៉ុន្តែពណ៌នីមួយៗមានធម្មពលនិងអំណាចផ្ទាល់ខ្លួនរបស់វាយោងទៅតាមធម្មពលនៃពណ៌ទាំងនេះវាអាចតាក់ទាញរបស់ជាច្រើនដូចជាស្នេហាលុយសុខភាពជាដើមដូច្នេះសូមឲ្យយើងស្វែងយល់ពីពណ៌ដើម្បីតាក់ទាញប្រាក់ចូលមកក្នុងជីវិតរបស់អ្នកបន្ទាប់មកអ្នកអាចរីករាយនឹងធម្មពលដែលពណ៌ទាំងនេះបញ្ចេញដើម្បីកុំឲ្យមានបញ្ហារឿងលុយកាក់ទាំងនេះគឺជាពណ៌ទាំង5ដែលមានធម្មពលពិសេសអាចជួយអ្នកតាក់ទាញសំណាងឬលុយកាក់ទ្រព្យសម្បត្តិ1ពណ៌មាសពណ៌មាសជាពន្លឺនៃជីវិតជាការប៉ាត់ពណ៌នេះក៏ជាពណ៌ដ៏ល្អបំផុតដើម្បីតាក់ទាញប្រាក់ចូលមកក្នុងជីវិតរបស់អ្នកព្រមទាំងជោគជ័យក្នុងមុខជំនួញនិងភាពរុងរឿងនៃអាជីពផងដែរមាសក៏ជាពណ៌នៃកិត្តិនាមនិងពន្លឺនៅពេលអ្នកពាក់ពណ៌នេះអ្នកនឹងសុខចិត្តស្វែងរកដំណោះស្រាយដើម្បីបញ្ចប់បំណុលនិងបញ្ហារបស់អ្នកគន្លឹះខ្លះខ្លះប្រើវត្ថុមួយចំនួនដែលមានពណ៌មាសដើម្បីតុបតែងផ្ទះរបស់អ្នកហើយដាក់វត្ថុពណ៌មាសមួយចំនួននៅជិតកន្លែងដែលអ្នកទុកលុយមិនថានៅផ្ទះឬសំបីនៅក្នុងកាបូបរបស់អ្នកក៏ដោយប្រសិនបើអ្នកជួបបញ្ហារឿងលុយកាក់សូមអោយទានពណ៌មាសហើយសូមពរជ័យពីទេវតាថែរក្សានូវបញ្ហាទាំងប៉ុន្មាននិងជួយឲ្យអ្នកដោះស្រាយបានដោយរលូន2ពណ៌ត្នោតពណ៌ត្នោតគឺជាពណ៌អភិជាក្រិតហើយវាជាពណ៌ដ៏ល្អបំផុតមួយដើម្បីតាក់ទាញលុយកាក់វាហាក់បីដូចជាមិនមានកម្លាំងខ្លាំងនោះទេប៉ុន្តែតាមពិតវាគឺជាពណ៌ដែលមានធម្មពលដ៏អស្ចារ្យល្អឥតខ្ចោះដើម្បីជំរុញស្ថិរភាពនិងសន្តិសុខសេដ្ឋកិច្ចប្រសិនបើអ្នកមានអ្វីមួយដែលមានពណ៌ត្នោតនៅក្នុងការិយាល័យឬស្លៀកពាក់សម្លៀកបំពាក់ពណ៌ត្នោតនោះពណ៌នេះនឹងជួយអ្នកឲ្យទទួលបានប្រាក់ចំណូលកាន់តែច្រើនដូច្នេះអ្នកអាចនឹងមានអារម្មណ៍ថាមានសុវត្ថិភាព3ពណ៌លឿងប្រសិនបើអ្នកចង់តាក់ទាញលុយពណ៌លឿងគឺជាពណ៌មួយក្នុងចំណោមពណ៌ដែលមានធម្មពលល្អផងដែរពណ៌លឿងគឺជាពណ៌ដែលធ្វើឲ្យចិត្តរបស់អ្នកកាន់តែសកម្មនិងជំរុញឲ្យមានការច្នៃប្រឌិតវាគឺជាពណ៌ដែលតាក់ទាញឱកាសធ្វើឲ្យវាកាន់តែងាយស្រួលនៅក្នុងការសម្រេចគោលដៅរបស់អ្នក4ពណ៌ក្រហមពណ៌ក្រហមគឺជាពណ៌នៃកម្លាំងវាក៏ជាជម្រើសដ៏ល្អមួយនៅក្នុងការប្រើប្រាស់នៅពេលដែលអ្នកកំពុងប្រឈមមុខនឹងបញ្ហាលុយកាក់ទោះជាយ៉ាងណាក៏ដោយវាគួរតែត្រូវបានប្រើប្រាស់នៅក្នុងវិធីដែលមានតុល្យភាពជនជាតិចិនជឿថានេះគឺជាពណ៌នៃភាពសម្បូរបែបនិងទ្រព្យសម្បត្តិតាមពិតនេះមិនមែនជារឿងដែលភ្ញាក់ផ្អើលនោះទេព្រោះយើងឃើញអាជីវកម្មចិនទាំងអស់ច្រើនតែតុបតែងលម្អដោយពណ៌ក្រហមនេះ5ពណ៌ទឹកក្រូចពណ៌ទឹកក្រូចគឺជាពណ៌មួយក្នុងចំណោមពណ៌ទាំង5ដើម្បីតាក់ទាញប្រាក់កាសវារួមបញ្ចូលគ្នានៅធម្មពល2ពណ៌លឿងជាមួយនឹងកម្លាំងនៃពណ៌ក្រហមនេះនឹងផ្ដល់ឲ្យអ្នកនូវភាពរឹងមាំនិងការបដិញ្ញាចិត្តដែលអ្នកត្រូវការដើម្បីសម្រេចបាននូវគោលដៅរបស់អ្នកពណ៌ទឹកក្រូចក៏តាក់ទងនឹងភាពរុងរឿងនិងលុយផងដែរ